បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានទាំងថ្មីជម្រាបជូនទៀតហើយបាទអត្តន័យនៃខ្លឹមសារយ៉ាងណាសូមបងប្អូនទាំងអស់គ្នាបាទរងចាំតាមដានខ្ញុំនឹងអានជូនអាណិតណាស់ភ្លៀងលាយឡំនិងខ្យល់កន្ត្រាក់មួយមេធំធ្វើឲ្យផ្ទះប្រជាពលរដ្ឋរលំនិងរបោកដំបូលផ្ទះជាច្រើនខ្នងស្លាប់មនុស្សម្នាក់និងក្មេង2នាក់ទៀតនឹងរងរបួសកាលពីថ្ងៃទី1ខែសីហាឆ្នាំ2019នៅវេលាម៉ោង 13:00 នាទីមានករណីបាតុភូតធម្មជាតិភ្លៀងលាយឡំនិងខ្យល់កន្ត្រាក់ធ្វើឲ្យរលំផ្ទះប្រជាពលរដ្ឋមួយខ្នងនិងរបាក់ដំបូលផ្ទះ7ខ្នងឲ្យបណ្ដាលឲ្យស្លាប់ស្ត្រីម្នាក់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យនឹងរងរបួសក្មេងប្រុសស្រី2នាក់នៅចំណុចភូមិព្រៃប្រះឃុំស្វាយតាយានស្រុកកំពង់រោខេត្តស្វាយរៀងជនរងគ្រោះទី1ឈ្មោះថាប៉ិនសៀនភេទស្រីអាយុ46ឆ្នាំស្លាប់ទី2ឈ្មោះសុកនីភេទស្រីអាយុ5ឆ្នាំរងរបួសនិងទី3ឈ្មោះឈុនសុភ័ណ្ឌអាយុ5ឆ្នាំរងរបួសក្រោយពីកើតហេតុបងអូនប្រជាពលរដ្ឋក៏បានរៀបចំពិធីបុណ្យសពតាមប្រពៃណីចំណែកក្មេងទាំង2នាក់ត្រូវរស់នៅកំព្រាកណ្ដោចកណ្ដែងបាទទៀតហើយបាទអបាត់ដោយសារមានខ្យល់កន្ត្រាក់បានបណ្ដាលឲ្យបាទផ្ទះរលំមកប៉ើងអស់ហើយបានក្រុមគ្រួសារបាទក្រុមគ្រួសារបានមានអ្នកស្លាប់មានអ្នករបួសបាទហើយទុកបន្សល់នៅក្មេងបាទ2នាក់ដល់ពុកម្ដាយស្លាប់អស់បាទឥឡូវនេះរលំផ្ទះបានស្លាប់ហើយប្រិមិត្តបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា។